មានក៏មនុស្សក្រក៏មនុស្សគ្រោះពេញស្រុកក្រក៏ទុកមានក៏ទុកសម្បុករោគក្រក៏ស្លាប់មានក៏ខ្សាយប្រឡាយលោកមានក៏ជោគក្រក៏ជ័យនៅលើចិត្តធ្លាប់មិនល្អឬក្រក្រៃអ្វីក៏ដោយក៏អាចឲ្យសុខមកខ្សែបែបធម្មជាតិខ្យល់អាកាសចិត្តស្រឡះទោះប្រាសញាតក៏ធម្មនាតចិត្តមិនឃ្លាតពីត្រៃរត់អប់រំចិត្តចិត្តមានធម៌ល្អសពគ្រប់ទាំងថ្ងៃយប់ប្រារព្ធយល់ដល់បរមត្ថចិត្តចិត្តសឹកអាស្រ័យរូបមិនមែនសัตว์បញ្ញាកាត់បាត់ប្រកាន់ដួងច័ន្ទអើយកុំឲ្យអាល័យនឹងអវ័យកន្លងកុំឲ្យខុសឆ្គងនឹងអវ័យដែលនៅអវ័យកន្លងបាត់បរមត្ថត្រឹមត្រូវអវ័យដែលសល់ត្រូវឆក់ឱកាសជីវិតសពសត្វសម្បត្តិការងារតស៊ូពុះពៀវេលាបដូរផ្លាស់ឱកាសពុទ្ធសាសជាច្បាស់និរោធចិត្តដែលប្រាថ្នាល្អគឺជាចិត្តដែលមានកម្លាំងនៃសេចក្តីស្រឡាញ់ដ៏ពេញលេញស្រឡាញ់ខ្លួនឯងគឺស្រឡាញ់សេចក្តីល្អស្រឡាញ់អ្នកដទៃដោយចិត្តមេត្តានិងជាចិត្តដែលបានទទួលនូវភាពកក់ក្តៅអំពីអ្នកដទៃជាពិសេសគឺបានទទួលភាពកក់ក្តៅនៅក្នុងព្រះធម៌មិនបានកើតមកជាកូនសត្វថៃជីវិតមានអវ័យក្រៅពីតស៊ូមិនតាន់បានលុះលោកុត្តរធម៌ទោះយូរក៏ស៊ូយកឈ្នះខ្លួនឯងរកកន្លែងដែលសប្បាយចិត្តហើយនាំចិត្តទៅកាន់កន្លែងនោះរឿយរឿយម៉ែជាកន្លែងសប្បាយជាទីបំផុតសម្រាប់កូនតូចទីកំសាន្តណាណាក្នុងលោកបានតែមួយគ្រាប៉ុណ្ណោះដូច្នេះទើបគូអប់រំចិត្តឲ្យមានអារម្មណ៍ព្រះកម្មដ្ឋានឲ្យជារមណីយដ្ឋាននៃចិត្តឲ្យចិត្តធ្លាប់ទៅរកអារម្មណ៍នោះរឿយរឿយដឹងច្រើនដឹងតិចកុំភ្លេចដឹងខ្លួនសម្បជញ្ញៈ4មម4ប្រាជ្ញាអសមោហៈកំចាត់មោហាដឹងឈ្នះទុក្ខាគឺការដឹងខ្លួនសូរិយាចិត្តលិចក្តិចតោងប្រមាត់គូស្នែទៅបាត់សែនស្ងាត់ក្នុងលោកតាមពិតសង្សារត្រូវការកកោកម៉ែឪចាក់លោកទើបរោគលែងបានមាតាបិតាក្នុងសង្សារវដ្តក៏បានជួបប្រត់ប្រកាសគ្រប់ឋានវិលវល់ភពជាតិជាប់ញាតសន្តានយើងអាចរកបានរាប់អានមេត្តាតែអ្វីដែលអត់ប្រកាសគឺយើងចូលភ្ញាក់ខ្លួនឡើងម្នាក់យើងឯកាកុំចោលខ្លួនឯងស្វែងរកអ្នកណាត្រូវនាំអាត្មាយាត្រារោគត្រាយអ្វីដែលមិនមែនជារបស់យើងសំបីនៅចិត្តនឹងមាត់ហើយក៏ដោយក៏ចាប់បរិភោគមិនបានដែរនេះដោយសន្និមត់ផងបើដោយបរមត្ថវិញនោះសង្ខារទាំងពួងគឺជាអនត្តាមិនមានអ្នកណាជាម្ចាស់ឡើយមិនមានបញ្ហាអ្វីច្រើនឡើយចំពោះរឿងខាងក្រៅបើយើងអប់រំធម៌មេត្តាមិនមានសត្រូវទេនោះមិនប្រាថ្នាអ្វីច្រើនមានបញ្ញាចេះលះបង់និងសុខចិត្តព្រមឲ្យអ្វីអ្វីប្រព្រឹត្តទៅតាមធម្មតាធម៌បានអ្វីមិនខ្សានដូចបានដឹងថារូបកាយនេះណាធម្មតាធម្មជាតិវេទនាសោយពិតចិត្តដឹងជាធាតរលឹកហើយដឹងទៀតមិនមែនអត្តាដរាបណាដែលមនុស្សយើងមិនតាន់បានជ្រាបថាឥតប្រយោជន៍នោះក្នុងការដែលលើកយកមកជារឿងមិនល្អរឿងខុសទៅដាក់ឲ្យអ្នកដតីដើម្បីឲ្យខ្លួនឯងបានល្អបានត្រូវដរាបនោះមនុស្សយើងមិននឿយណាយនឹងវិវាទគ្នាឡើយអត់ធន់បញ្ចប់រឿងយុទ្ធធម៌មានក្នុងបរមត្ថរៀងៗខ្លួនហើយស្រេច